វានឹងបញ្ជាក់ថា you get all notification សម្រាប់កុំព្យូទ័រលោកអ្នកសូមចុចទៅពាក្យ subscribe ហើយចុចសញ្ញាកណ្ដឹងនោះវានឹងលោតដាក់ថា get a notice about every new video ជូនព័ត៌មាន update ជាមួយនឹងត្រាសម្ដែងនៅក្នុងប្រទេសកម្ពុជារបស់យើងបានទៅដល់បាទលើទឹកដីសហបរីផងដែរបាទជុំមានកញ្ញាសិនយូមីននិងលោកខាត់វៃហាំងដែលជាអ្នកទាំងពីរបានទៅទៅពីអ្នកទីក្នុងឱកាសកម្មវិធីបាទសុទ្ធតែតារាល្បីៗនៅក្នុងប្រទេសសហបរីផងដែរបាទជាងយើងរីរាយទស្សនាកំសាន្តស្ដាប់ទាំងអស់គ្នាជាមួយនឹងតារានៅក្នុងប្រទេសកម្ពុជាដែលមានឈ្មោះនៅក្នុងលើទឹកដីសហបរីផងដែរកាលពីយប់នេះនៅសហបរីសាមហាស្របបាទ Marina The Sunbine បង្ហាញវត្តមានតារាសម្ដែងល្បីលំដាប់ថ្នាក់ជាតិនិងអន្តរជាតិចូលរួមក្នុងនោះក៏មានតារាសម្ដែងខ្មែរវ័យក្មេងកញ្ញាស៊ីនយូមីននិងតារាសម្ដែងប្រុសកំពុងពេញនិយមគឺលោកខាត់វៃហាំងលើកំរាព្រំក្រហមក្នុងកម្មវិធី The Inverse Neil បាទ Rina Wilson បាទចឹងនេះគឺជាកម្មវិធីមួយដ៏អស្ចារ្យខ្លាំងមែនទែនដែលហៅសតែតារាល្បីៗនៅក្នុងប្រទេសសិង្ហបុរីរួមមានទាំងបាទប្រទេសកម្ពុជាផងដែរបកម្មវិធីនេះគឺការប្រមូលផ្ដុំសិល្បករសិល្បករនីពីគ្រប់ប្រទេសពិសេសប្រទេសចិនប្រទេសសមាជិកអាស៊ានដែលជាកម្ពុជាពេញនិយមនិងមានការទទួលស្គាល់លើឆាកអន្តរជាតិមកចែករំលែកបទពិសោធន៍ផងនិងបង្អួតពីសិល្បៈរបស់ប្រទេសខ្លួនផងដោយពួកគេមានឱកាសបង្ហាញខ្សែភាពយន្តនិងបទចម្រៀងរបស់ខ្លួនលើឆាកមហាស្រពដ៏ល្បីបាទរបស់ប្រទេសសហបរីផងដែរលើពីនេះក៏មានបាទវត្តមានតារាបាល់ទាត់ដ៏ល្បីពិភពលោកដែលបានចូលរួមពីការងារនិងបទពិសោធន៍របស់ខ្លួនដែរខាងនឹងច្បាស់តារារូបណាបាទជាងនេះគឺជាតារាសម្ដែងបាទដែលលោកជាតារាបាល់ទាត់លើពិភពលោកផងដែរដែលមានឈ្មោះថា Micha Owen បាទជាងយើងបានស្គាល់ហើយបាទជាងនេះគឺជាតារាសម្ដែងចាស់ដែលគាត់មានឈ្មោះ Lee Sung បាទចឹងជាអ្នកផលិតបាទជាអ្នកដឹកនាំដ៏ល្បីនៅក្នុងប្រទេសចិនផងដែរដែលគាត់បាទដែលលោកមានជាង30រឿងមកហើយក្នុងខ្សែភាពយន្តកំពុងបញ្ចាំងក្នុងប្រទេសកម្ពុជាបាទចឹងបាក់តារាកញ្ញាអូវ៉ាន់ហ្វុងបាទជាតារាប្រជាប្រិយភាពប្រចាំប្រទេសសង្ហបុរីដែលបបសតគឺបាទខ្លាំងមែនទែនបាទចឹងនេះគឺជាសត្វតែតារាល្បីៗនៅក្នុងប្រទេសបាទជាច្រើនដែលបានចូលរួមក្នុងកម្មវិធីបាទហើយក៏មានតារាបាទប្រទេសកម្ពុជារបស់យើងមកពីររូបផងដែរតែគាត់បានចូលរួមបាទគឺគ្រប់ប្រទេសតែម្ដងសម្រាប់តារាល្បីៗក្នុងកម្មវិធីនៅក្នុងប្រទេសសហបរីផងដែរបាទមានច្រើនមែនទែនបាទសរសើរមែនទែនជាមួយនឹងរូបភាពដែលធ្វើឲ្យប្រិមិត្តគឺឃើញហើយគឺលងជាមួយនឹងសម្រស់របស់តារាសម្ដែងទាំងអស់នៅក្នុងគ្រប់ប្រទេសផងដែរបាទចឹងអរគុណប្រិមិត្តខ្លាំងណាស់ដែលខំតាមដាននៃវីដេអូមួយនេះបាទចឹងសូមជូនពរប្រិមិត្តជួបតែអស្ចារ្យល្អនៅក្នុងក្រុមគ្រួសារការប៉ងប្រាថ្នាទៅធំតែងតែសម្រេច